ខុនដូបែបទំនើបស៊ីវិល័យសំខាន់ណាស់ទីតាំងក៏ល្អនៅជាប់មាត់ទឹកបើចំពោះសម្ភារៈដែលបំពាក់នៅក្នុងខុនដូក៏ទំនើបស៊ីវិល័យនេះគឺជា one bedroom condo នៅខាង View Aston នៅក្នុងបន្ទប់ខុនដូមានសភាពធំទូលាយបងប្អូនណាក៏ទទួលបានបន្ទប់ទទួលភ្ញៀវមួយដែលធំសំខាន់ណាស់គឺការ design ចេញមកបែបទំនើបបើក្រឡេកមកមើលខាងចង្ក្រានបាយនៅក្នុងខុនដូវិញណាគឺបំពាក់ដោយសម្ភារៈទំនើបជាពិសេសគឺមាន sensor ដែលឆ្លាតវៃធ្វើឲ្យមានភាពងាយស្រួលសម្រាប់ការចម្អិនម្ហូបជាពិសេសបងប្អូនស្រីស្រីបើងាកមកមើលបន្ទប់គេងវិញណាគឺមានសភាពធំទូលាយក៏ដូចជាបំពាក់ជាមួយនឹងសម្ភារៈល្អល្អមិនត្រឹមតែប៉ុណ្ណឹងទេបងប្អូនក៏ទទួលបានជាមួយនឹងទូខោអាវមួយដែលស្រស់ស្អាតផងដែរបើចូលមកដល់ខាងក្នុងបន្ទប់ទឹកនៅបន្ទប់ខុនដូយើងវិញណាការ design ចេញមកបែប clean modern ទាន់សម័យអ្វីដែលសំខាន់គឺមានបែងចែកបន្ទប់ទឹកស្ងួតផ្សេងនិងសើមផ្សេងអ្វីដែលសំខាន់ធ្វើឲ្យបងប្អូនមានភាពងាយស្រួលគឺទ្វារបន្ទប់ទឹកមានពីរច្រកបាទនិយាយពីរឿងដែលខ្ញុំចូលចិត្តជាងគេនៅទីនេះផ្ទាល់ណាគឺបរិយាកាសនឹងតែម្ដងបងប្អូនសាកសម័យមើលពេលដែលយើងមកពីធ្វើការហត់អង្គុយនៅលើសាឡុងញ៉ាំតែហើយក្រឡេកទៅមើល view បែបមាត់ទឹកនៅខាងក្រៅជាពិសេសគឺបានរស់នៅក្នុង condo បែប luxury ដែលទិញរស់នៅក៏បានទិញធ្វើអាជីវកម្មក៏បានបងប្អូនចាប់អារម្មណ៍មែនអត់សូមទាក់ទងមកខាង View Aston នៅលើនេះដើម្បីសាកសួរព័ត៌មានផ្សេងៗសូមអរគុណ។